ចាអូខេជំរាបសួរបងប្អូនអតិជនទាំងអស់គ្នាណាចាក្នុងវីដេអូនេះមកបង្ហាញជូនអតិជននៅប្រភេទកឡោតចាកឡោតគ្រប់ប្រភេទហ្មងកឡោតអូបលើចាកឡោតអេហ្គុយកឡោតអេហ្គុយកាចានឬក៏អេហ្គុយដោះកមុំណារឿងអេហ្គុយប្រភេទកឡោតគុណមីក្រូចាអញ្ចឹងប្រភេទអស់ហ្នឹងគឺសុទ្ធតែសឹងតែជាចាតម្រូវការចាំបាច់ប្រើប្រាស់ជាប្រចាំថ្ងៃហ្មងមិនថាជាលក្ខណៈគ្រួសារឬក៏បែបអាជីវកម្មបងប្អូនដែរអូខេអូខដងគាត់ត្រូវការណាចាអញ្ចឹងភាគច្រើនគឺតែ4ម៉ូតហ្នឹងទេចាយើងមានក្លោតអូបលើក្លោតអេហ្គុយក្លោតអេហ្គុយកាចានជាមួយនឹងក្លោតគូមីក្រូចាអញ្ចឹងអានេះមុំមុំចេះគឺចាប្រភេទក្លោតអូបលើហ៎ចាហើយក្លោតអូបលើនេះអានេះយើងមានជាប្រភេទកចាប្រភេទក25លេខ25ហ្នឹងទៅ25 35 45ចា50 75 100ចា125 152ចាយើងមានទាំងអស់ណាប្រភេទ5ទឹក4ទឹក3ទឹកអីគឺមានទាំងអស់6ទឹកក៏មានដែរណាហើយប្រភេទក្លោតអូបលើគឺយើងមានប្រភេទលូសគេហៅថាសាយ2ជាន់4ជាន់ចាហើយនឹងមានប្រភេទលូសតប៉ែលូសមូចាមានទាំងអស់ណាអានេះខ្ញុំដាក់មកអត់តអស់ហើយគ្រាន់តែបង្ហាញត្រួសត្រាសជូនបងប្អូនព្រោះបងក៏តែងតែសួរណាតាអូខេក្លោតហ្នឹងវារូបរាងមិនខ្លះហើយវាខុសគ្នាមិនខ្លះចាអ្នកខ្លះក៏អត់ស្គាល់ថានឹងជាក្លោតអូបលើឬក៏អេហ្គុយអញ្ចឹងណាអូខេអញ្ចឹងអាមូមូកងកងចេះគឺក្លោតអូបលើចាក្លោតអូបលើណាពួកនេះគឺសុទ្ធសឹងតែជាក្លោតអូបលើហីចាអាពេលពួករៀបស្មាស្មាចេះចានេះប្រភេទក្លោតគូតមីក្រូចាប្រភេទក្លោតគូតមីក្រូគឺវារៀបវារៀងខ្លីៗចេះណាខ្លីហើយវារៀងរមចេះវិញចាអានេះក៏គូមីក្រូណាគូមីក្រូ SR ចាប្រភេទគូមីក្រូណាចាដាក់តាមឆាងមីក្រូឯណាអាហ្នឹងប្រភេទក្លោតឯក្លោតគូមីក្រូចាប្រភេទភីច្រើនក្លោតគូមីក្រូគឺពណ៌កាហ្វេចាហើយសម្រាប់អានេះគឺអេហ្គុយកាចាន់និយាយតែអេហ្គុយកាចាន់ភីច្រើនគឺវាស៊ុំវាមានរុំជាមួយនឹងស៊ុំជ័រប៉ោះជុំវិញអានេះក្លោតបោះអូប៊ុំចាក្លោតបោះអូប៊ុំចាអេហ្គុយកាចាន់ឬក៏បងបងខ្លះគាត់ហៅថាអេហ្គុយដោះកមុំចាហើយវាមានប្រហោងកណ្ដាលចេះចាបោះ3ចិន7ក៏វាប្រហាក់ប្រហែលគ្នាអញ្ចឹងគ្រាន់តែថាវារុំសុំពណ៌ខ្មៅហើយវាប្រហោងកណ្ដាលដូចគ្នាចាបោះក្លោតគូមីក្រូឬក៏អេហ្គុយវាអត់មានប្រហោងទេតែប្រភេទកាចាន់គឺវាមានប្រហោងឃើញទេហើយវាមានសុំជាប់ព័ទ្ធជុំវិញចាហើយចុងក្រោយគេបើអស់គឺជាប្រភេទក្លោតចាគេហៅថាក្លោតអេហ្គុយអេហ្គុយដែលយើងចាប់ជាមួយនឹងធុងបាសណាចាប់ជាមួយនឹងធុងបាសធុងសលេងហ្នឹងធុងសង់ហ្នឹងចាដើម្បីវាមានលឺសលេងនៅឈៀងចាឆឹកឆឹកអីអស់ហ្នឹងចានេះក្លោតនេះណាចាអញ្ចឹងក្លោតសម្រាប់ក្លោតអេហ្គុយចាក្លោតអេហ្គុយគឺវាមានរាងអញ្ចឹងហើយវាមានកញ្ចប់សងខាងចេះចាវាមានកញ្ចប់សងខាងអញ្ចឹងណាហើយមានស៊ុំជាប់ព័ទ្ធជុំវិញអញ្ចឹងទៅហើយប្រភេទក្លោតអេហ្គុយគឺយើងមានច្រើនលេខជូនបងជ្រើសរើសចាយើងមានច្រើនទំហំចាប់ពីប្រភេទអេហ្គុយ BMB ឡើងទៅចាប្រភេទក្លោត BMB នៅកាន់ដៃនេះគឺប្រភេទគេហៅថាទំហំរបស់វាគឺ34 mm ចាយើងមានរហូតដល់ទៅដូចជា75 mm ចាមានរហូតដល់75 mm ហើយប្រហែលជាទឹកក្រោយយើងមានចូល99 mm មួយទៀតណាចាក្លោត99ចាក្លោត99ភីច្រើនបងហៅខ្លីៗងាយយល់ណាក្លោត34ក្លោត35 34 35គឺដូចគ្នាឯងគាត់ថាតាមភាសានិយាយតាមតំបន់ណាណាបងចាហើយបងខ្លះដូចក្លោត44អញ្ចឹងហៅ45អីចឹងទៅចាអូខេនេះចានៅខាងក្រៅគឺអញ្ចឹងទាំងណាអានេះអេហ្គុយចាហើយនេះគឺប្រភេទកាហ្វេអញ្ចឹងគឺប្រភេទក្លោតគូមីក្រូចាប្រភេទមានស៊ុំជ័រហើយមានប្រហោងកណ្ដាលអាហ្នឹងគេហៅថាប្រភេទអេហ្គុយកាចាន់ក្លោតអេហ្គុយកាចាន់ណាហើយមូមូកងកងចេះចាច្រើនទំហំចេះអាហ្នឹងគឺហៅថាប្រភេទអូបលើក្លោតអូបលើណាចាយើងមានច្រើនប្រភេទហើយយើងមានប្រភេទលួតអាចលួសមូគឺមានទាំងអស់ចាខ្នាតតូចខ្នាតធំមានទាំងអស់ហ្នឹងនេះខ្ញុំរើអត់តអស់ហើយគ្រាន់ត្រួសត្រាសជូនបងបងឯណាហើយសម្រាប់បងបងចាដែលគាត់ត្រូវការនៅប្រភេទក្លោតមិនថាក្លោតអូបលើក្លោតអេហ្គុយក្លោតអេហ្គុយកាចាន់ឬក៏ក្លោតប្រភេទគូមីក្រូចាគ្រប់ទំហំគ្រប់ម៉ាកចាគឺបងបងអាចចាជ្រើសរើសនៅឯមកបានណាចាយើងមានច្រើនជម្រើសជូនបងបងតែម្ដងចាជាមួយនឹងតម្លៃសមរម្យចាអូខេអញ្ចឹងអរគុណច្រើនសម្រាប់ការតាមដានវីដេអូមួយនេះចាអរគុណ